បរិប4អ្នកដែលក្នុងនោះមានអតីតនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ច2អ្នកផងត្រូវបានស្លាដំងរាជធានីភ្នំពេញដែលមានលោកលីលោកម៉េងជាប្រធានក្រុមប្រឹក្សាជំនុំជម្រះបើកសវនាការកាត់ទោសជាសាធារណៈកាលពីថ្ងៃទី3កញ្ញាម្សិលមិញតំណាងអយ្យការលោកហៅលីណាបានចាប់ប្រកាន់ជនជាប់ចោទទាំង4ពីបទជួញដូរសារធាតុញៀនខុសច្បាប់តាមមាត្រា40នៃច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀននៃព្រះរាជាណាចក្រកម្ពុជាជនជាប់ចោទសំណុំរឿងនេះទី1មានឈ្មោះលុនផាភេទប្រុសអាយុ48ឆ្នាំជាអតីតមន្ត្រីនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃក្រសួងមហាផ្ទៃស្នាក់នៅក្នុងសង្កាត់នីរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញទី2ឈ្មោះសួនលេនីនភេទប្រុសអាយុ34ឆ្នាំអតីតមន្ត្រីនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃក្រសួងមហាផ្ទៃមានទីលំនៅក្នុងសង្កាត់នីរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញទី3ឈ្មោះម៉ដាលីនភេទស្រីអាយុ30ឆ្នាំស្រុកកំណើតនៅខេត្តកំពង់ចាមនិងទី4ឈ្មោះម៉ុតខឹមភេទប្រុសអាយុ38ឆ្នាំស្នាក់នៅក្នុងសង្កាត់នីរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញផងដែរនៅក្នុងសវនាការជនជាប់ចោទឈ្មោះលុនផាម៉ុតខឹមនិងសួនលេនីនបានសារភាពថាពួកខ្លួនបច្ចុប្បន្នប្រព្រឹត្តដោយការចោទរបស់តំណាងអយ្យការមែនជនជាប់ចោទលុនផាបានសារភាពថាខ្លួនបានទូរស័ព្ទទៅឲ្យឈ្មោះម៉ុតខឹមទៅយកអីវ៉ាន់ពីឈ្មោះម៉ូដាលីនដោយសន្យាថានឹងឲ្យថ្លៃឈ្នួល100ដុល្លារដើម្បីយកអីវ៉ាន់នោះប្រគល់ឲ្យឈ្មោះសួនលេនីនជាជនជាប់ចោទឈ្មោះលុនផាបានបញ្ជាក់ថាគ្រឿងញៀនខាងលើខ្លួនបានទិញក្នុងតម្លៃចាប់27,000ដុល្លារសហរដ្ឋអាមេរិកអត្រាលក់ចេញតម្លៃ35,000ដុល្លារសហរដ្ឋអាមេរិកដែលឈ្មោះម៉ូដាលីនបានបដិសេធថាខ្លួនពុំបានប្រព្រឹត្តដោយការចោទរបស់តំណាងអយ្យការទេតែប៉ុន្តែនៅករណីនេះបើយោងតាមមាត្រា40នៃច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀនចោតជនជាប់ចោតទាំង4អាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី5ទៅ10ឆ្នាំនិងពិន័យជាទឹកប្រាក់ពី3ទៅ20ពី10ទៅ20លានរៀលក្រុមលក្ខថាជនជាប់ចោតទាំង3នាក់ត្រូវបានកម្លាំងសមត្ថកិច្ចនៃមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃបានចាប់ខ្លួនជាបន្តបន្ទាប់ជាមួយនឹងគ្រឿងញៀនប្រភេទមេដាំហ្វេតាមីន I មាត់ជាមាត់កកចំនួនជាង700ក្រាមនៅថ្ងៃទី8ខែមីនាឆ្នាំ2015នៅមុខស្ថានីយ៍ចាក់ប្រេង PTT តាមបណ្ដោយផ្លូវជាតិលេខ1សង្កាត់នីរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញក្រោយពេលបញ្ចប់ការសាកសួរដេញដោលដល់លោកតំណាងអយ្យការហៅលីណាបានដំកល់ការចាប់ប្រកាន់នៅលើទៅលើជនជាប់ចោទទាំង4នាក់ពីបទជួញដូរដោយខុសច្បាប់នៅសារធាតុញៀនតាមមាត្រា40នៃច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀនដដែលហើយលោកចៅក្រមលីលឹកម៉េងក៏បានសម្រេចលើកពេលប្រកាសសាលក្រមទៅថ្ងៃទី21ខែកញ្ញាឆ្នាំ2015វេលាម៉ោង8ព្រឹក